ខ្ញុំឈ្មោះ Christopher Ho បច្ចុប្បន្នខ្ញុំជានាយកគ្រប់គ្រងទទួលបន្ទុកចំពោះបច្ចេកវិទ្យាថ្មីៗទីផ្សារថ្មីក៏ដូចជាអតិថិជនថ្មីការចាប់ផ្ដើមរបស់ក្រុមហ៊ុន Toolcraft គឺក្នុងឆ្នាំ1989ដូច្នេះយើងបានចាប់ផ្ដើមដោយមានមនុស្សម្នាក់ធ្វើការនៅក្នុងយានដ្ឋានមួយដែលមានម៉ាស៊ីនកាត់ចំនួន3ប្រើប្រាស់ហើយរហូតដល់ឆ្នាំ2017ក្រុមហ៊ុនមានបុគ្គលិកប្រហែលជា300នាក់បច្ចុប្បន្ននេះក្រុមហ៊ុនមានម៉ាស៊ីន CNC ជាង70ម៉ាស៊ីនដើម្បីគ្រប់គ្រងហើយអ្នកដឹងទេថាយើងបានគ្រប់គ្រងឧស្សាហកម្មជាច្រើនដូចជាវិស័យវិទ្យាសាស្ត្រអវកាសឧបករណ៍ចម្លងអគ្គិសនី Semiconductor ក៏ដូចជាអាជីវកម្មការពាររថយន្តខ្ញុំអាចនិយាយថាក្រុមហ៊ុន Toolcraft មិនគ្រាន់តែជាអ្នកផ្គត់ផ្គង់ប្រកបដោយស្តង់ដារតែប៉ុណ្ណោះទេដូច្នេះហើយបានជាយើងពិតជាព្យាយាមដោះស្រាយបញ្ហារបស់អតិថិជនរបស់យើងនិងស្វែងរកនៅអ្វីជាតម្រូវការរបស់អតិថិជនយើងបានសម្រេចចិត្តក្នុងឆ្នាំ2011ដើម្បីទិញម៉ាស៊ីន AM ដំបូងបង្អស់ដូច្នេះតាំងពីពេលនោះរហូតមកដល់ពេលនេះយើងមានម៉ាស៊ីន AM ចំនួន8នៅក្នុង powder bed ហើយវានឹងបន្តទៅទៀតហើយបច្ចុប្បន្ននេះក៏ជាមួយនឹងបច្ចេកវិទ្យា powder nozzle ផងដែរក្រុមហ៊ុន Toolcraft មិនមែនផ្ដល់ចំពោះតែការបោះពុម្ព 3D តែប៉ុណ្ណោះទេដូច្នេះយើងបានផ្ដល់ជូននៅខ្សែច្រវាក់នៃដំណើរការទាំងមូលនោះគឺចាប់ផ្ដើមពីការរចនាហើយវាត្រូវបានបញ្ចប់ដោយគ្មានការសាកល្បងដែលនាំឲ្យខូចខាតដល់ផ្នែកណាមួយហើយនៅចន្លោះនៃដំណើរនេះអាចមានដំណើរការចាប់ពី7ដល់9ជំហានផ្សេងគ្នាហើយនេះគឺជាអ្វីដែលយើងអាចផ្ដល់ជូនអតិថិជនរបស់យើងដូច្នេះយើងមានអ្វីគ្រប់យ៉ាងនៅកន្លែងតែមួយម៉ាស៊ីន AM ក្នុងឆ្នាំ2011វាពិតជាដូចជាការចម្លងពីគំរូដើមដូច្នេះអ្នកត្រូវសាកល្បងជាច្រើនដើម្បីទទួលបានជោគជ័យហើយយើងមានការដោះស្រាយលើកម្មវិធី software ចំនួន4ផ្សេងគ្នាដើម្បីបញ្ចប់ដំណើរការនេះដូច្នេះហើយទើបនេះគឺជាអ្វីដែលយើងចូលចិត្តចំពោះ Siemens ដែលបច្ចុប្បន្ននេះយើងមានផលិតផល software មួយដែលអាចឲ្យយើងធ្វើអ្វីៗគ្រប់យ៉ាងនៅក្នុងខ្សែច្រវាក់ដំណើរការរបស់យើងហើយនេះវាពិតជាមានសារៈសំខាន់ណាស់នៅពេលយើងមានអតិថិជននៅក្នុងវិស័យអាកាសចរណ៍អាជីវកម្មឧបករណ៍ចម្លងអគ្គិសនី Semiconductor ដែលពួកគេទាំងអស់តែងតែស្នើឲ្យមានការតាមដានខ្ញុំឈ្មោះ Ralph Tumeda ហើយនៅក្រុមហ៊ុន Toolcraft ខ្ញុំទទួលបន្ទុកលើការសាងសង់សម្រាប់ការរចនាផ្នែកនៃគ្រប់ផ្នែកនៃឧបករណ៍ជាច្រើនដែលផលិតឡើងដោយការផលិតបន្ថែមជាធម្មតាប្រសិនបើអ្នករៀបចំផ្នែកនានាសម្រាប់ការផលិតបន្ថែមវាតែងតែមានផ្នែកជាច្រើនទៀតដែលនៅជាប់គ្នាដំបូងយើងបានទទួលផ្នែកនៃឧបករណ៍ដែលចង់ផលិតពីអតិថិជនបន្ទាប់នោះយើងនឹងចាប់ផ្ដើមកែសម្រួលផ្នែកនោះជាក់ស្ដែងដូចជាយើងបានបង្កើតជាគ្រោងជំនួយសម្រាប់ឧបករណ៍ដែលយើងធ្វើការត្រួតពិនិត្យលើផ្ទៃខាងលើយើងផ្លាស់ប្ដូរជ្រុងនៃផ្ទៃខាងលើនិងផ្សេងទៀតបន្ទាប់មកទៀតយើងទទួលបានផ្នែកនៃឧបករណ៍ដែលបានកែសម្រួលហើយដែលនឹងត្រូវបញ្ជូនផ្ទាល់ទៅដល់ម៉ាស៊ីនបោះពុម្ព 3Dបន្ទាប់ពីយើងបានបោះពុម្ពរួចវានឹងត្រូវបញ្ជូនបន្តទៅម៉ាស៊ីនដើម្បីដកនៅគ្រោងជំនួយទាំងអស់ចេញហើយដូច្នេះនៅចុងបញ្ចប់យើងនឹងទទួលបានម្ដងទៀតនៅផ្នែកនៃឧបករណ៍ចុងក្រោយផ្នែកនៃឧបករណ៍របស់អតិថិជនដែលយើងនឹងប្រគល់ជូនអតិថិជនវិញជាមួយកម្មវិធី Siemens NX អ្នកអាចធ្វើការជាមួយ file តែមួយគត់នៅខ្សែច្រវាក់នៃដំណើរការដូច្នេះវាមានភាពស្មុគស្មាញតិចតួចហើយអ្នកអាចធ្វើការដោយប្រើពេលតិចហើយមានអត្រាកំហុសទាបជាងហើយនោះជាអត្ថប្រយោជន៍ចម្បងរបស់កម្មវិធី Siemens NX សប្តាហ៍នេះយើងមាន Drum EOS និង Concept Laser ជាមួយកម្មវិធី Siemens NX ដែលយើងអាចផ្គត់ផ្គង់ដល់ប្រព័ន្ធនិងម៉ាស៊ីនទាំងអស់នេះខ្ញុំឈ្មោះ Benedict Slong ខ្ញុំជាអ្នកគ្រប់គ្រងម៉ាស៊ីន AM Metric នៅ Toolcraft យើងមានការពិនិត្យតាមដានគ្រប់គ្រាន់នៅក្នុងកម្មវិធី Siemens NX យើងមានខ្សែច្រវាក់គាំពារឧបករណ៍នៅក្នុងកម្មវិធីតែមួយវាងាយស្រួលក្នុងការតាក់ទងជាមួយផ្នែកផ្សេងទៀតប្រសិនបើមានការផ្លាស់ប្ដូរណាមួយនៅលើ model CAD យើងមាន file ដែលមានគុណភាពល្អហើយមានកំហុសតិចតួចហើយវាកាន់តែងាយស្រួលក្នុងការទំនាក់ទំនងប្រសិនបើមានការផ្លាស់ប្ដូរលើ model នេះពីព្រោះដំណើរការនិងប្រតិបត្តិការម៉ាស៊ីននិងការផលិតបន្ថែមគឺស្ថិតក្នុងកម្មវិធី software តែមួយយើងឃើញថាជាមួយនឹងកម្មវិធី NX ទី11របស់ក្រុមហ៊ុន Siemens នេះវាគ្រាន់តែជាការចាប់ផ្ដើមដូច្នេះយើងមានការរំពឹងទុកខ្ពស់នាពេលអនាគតថាបញ្ហាជាច្រើនរបស់យើងដែលយើងមានការពីអតីតកាលនឹងត្រូវបានដោះស្រាយយ៉ាងពេញលេញដោយក្រុមហ៊ុន Siemens